ថ្ងៃនេះខ្ញុំមកថ្លឹងចង់ដឹងទម្ងន់របស់ iPhone 17 Pro Max បាទនិង Samsung S26 Ultra បាទព្រោះកន្លងមកបងប្អូនមិនថាបងប្អូនមិនថាខ្ញុំទេតែតែលើកទម្ងន់ថាអានេះស្រាលជាងអានោះធ្ងន់ជាងអញ្ចឹងបាទឥឡូវជាក់ស្ដែងលើអញ្ជីងជាអ្នកវិនិច្ឆ័យបាទឥឡូវដាក់17 Pro Max មុនបាទនេះ247ក្រាមក្បៀស3អញ្ចឹងអាក្រោយក្បៀសហ្នឹងវាអាចលោតខុសតិចតួចអាហ្នឹងចាត់ទៅក៏ត្រូវហើយក្រោយក្បៀសបាទ247ក្រាមមើល Samsung វិញបាទ Samsung បានប៉ុន្មានដែរបាទ Samsung បាន224.8បាទអញ្ចឹងបានន័យថា Samsung ស្រាលជាង iPhone អញ្ចឹងបងប្អូនអឺមិនបាច់ស្មានទៀតទេអានេះអញ្ជីងថ្លឹងឲ្យដឹងណាជាក់ស្ដែងណា។